à so nơi lên chiang ấy cứ chia sờ la chợ đất bài bê zip ấy nè nào nè đôi thang khmer dưỡng miên sờ la chợ đất nơi lên chiang nơi lên tiang mò ấy chia là biếp nè nè nào nè nhom ai bom on ví dụ mà chôm tiết anh ấy nơi cái đá này nào nè nơi cái đá nơi Luxor Temple sàn khang bom on ơi nè Luxor Temple baby oh my god nhưng mà đó đi nơi mau phải ăn chiếc này đó này mau có muối vậy đấy mau có muối ấy hay ngay được cái pua na này rồi cái đáy này nè đó cái đáy khá lắng mau có muối chiếc cầm đáy rồi nếp hai chia chết sai sắp ăn xá nhưng mà pua đa đi cầm đáy chiếc sai chiếc sai sắp ăn xá này đó cái này ok lấy vô tay khá nam bôn chơi thông này đó cái này Luxor Temple thông khá lắng mình tên Temple này khá này ai khang này cứ spin the spin the spin man spin chlong tơ cái đấy về lẽ cái này là chỉ ho về đa trôi tới đối với sàn co vót như này đó này sàn co vót miền spin đa tới trôi tới không bớt sát chẳng ở đây là Luxor Temple này cái miền đối kia này để bọn con khơi nhá miền phơi đa rồi nhá ok ở lại những đa tới nâng mụn hai dòng dương trôi tới Luxor Temple tam rồi ôi nhầm sợ chơi khang này đó cái này rầm lắc à rắm đôi tay ở play chol tay sàn co thom này đang cái gì sàn co thom này miên ở chợ chol clown phi hàng bông clown phi tờ lấy ông mà là miên ở Azura hay năng tiếp song khang tiên cái này nè cái này rồi cô sẽ một tật đau mà nhom khơi tới mẹ rắm ha nức đi mộng nức bây giờ dương chi chol co thom á ấy nè nè đó cái này mở là nhom tờ kiệu mộng mới hụt nè nơi đi khang này ồ, cho bàn nó đấy nè nè nào cái này rub the spin hả the spin này mốc pyramid of Khafre hả Luxor Temple trở bàn sang song lang praman mùi bòn bồn rồi cho nắm môn kỳ xã cả rạch Pra sát đó thông xâm ba mùi ní cứ chia pra sát mùi nơi khả nông trầm nóng pra sát tiếng phí đã sự thật nơi các bài tuần lê nil nơi khả nông tì krong Luxor nơi bà tê Egypt ខុសប្លែកពីប្រាសាទដទៃ Luxor Temple សាងសង់ឡើងមិនតាក់ទងនឹងសាសនាអាទិទេពណាមួយនោះទេផ្ទុយទៅវិញប្រាសាទមួយនេះចង់ឆ្លុះបញ្ចាំងពីការឡើងសោយរាជ្យនៃព្រះចៅផារ៉ាអុងនៃប្រទេសអេស៊ីបមានរឿងគួរឲ្យចាប់អារម្មណ៍មួយតាក់ទងនឹង Alexander the Great ដែលជាស្ដេចគ្រប់គ្រងទឹកដីចំណាស់បុរាណនៃប្រទេសក្រិចអះអាងថាទ្រង់បានឡើងគ្រងរាជ្យនៅក្នុង Luxor Temple នេះ ប្រាសាទដ៏ធំសម្បើមដែលមានទំហំផ្ទៃដីប្រមាណជា 74 គីឡូម៉ែត្រក្រឡានេះត្រូវបានចាត់ចូលជាបេតិកភណ្ឌពិភពលោកនៅឆ្នាំ 1979 6 រូបចម្លាក់នេះដល់គ្នានេះធំធំហើយបងប្អូន Oh my god ធំមែនដល់គ្នានេះនេះជើងហ្នឹងក៏មែនដល់គ្នាឡើងដល់លើដឹងប្រមាណម៉ែត្រទេអ្នកនរគ្នា thom khlang ឥឡូវ យើង ចូល ក្នុង តោះ ខ្ញុំ ថត ប្រជ្រះ ថ្ងៃ នេះ ដល់ នេះ ដល់ ពេល អញ្ចឹង រៀង ងងឹត មើល អត់ សូវ ឃើញ សសរ នេះ ដូច អា ស្តៀង ហ្នឹង អា ថ្ម គេ ធ្វើ នេះ នេះ ដល់ នេះ ធ្វើ បង់ អង្គុយ អា បង់ គេ ដាក់ នៅ ផ្ទះ រៀង មាន ដូច គេ ហាយ អា ក្រប ស្អី គេ គ្រោះ ទូច ទូច រៀង មាន ពណ៌ មាន អី អូ នេះ នេះ សសរ ធំ ធំ នេះ ដល់ នេះ ơ vậy tới nhóm nhóm mà đòn đấy nhóm được phơi chim từ đó Valley of the King đến này đó này Valley of the King miền từ Pnos Pnos đại Pnos ấy này đó này bảo vệ nước sẽ gì mà nhóm smart kia đâu cho đi này đó này phòng khang này wow bây giờ đàn tôi luôn này lên đi còn miền trung chậm lại này đó này khơi nhà rồi là rụp chậm lại cái hai rụp phó nhóm châu Pnau nơi Valley of the King có miền rụp chậm này còn đây rụp nó miền bò thì rụp này ở miền bò này đó này là biểu tha chia rụp rụp phó thọ mà này này đó này cái nhà kia là phó chậm má anh ấy có phó này chia sai này đó này nhóm hiện đi chăng đã sai hiện sai là hốt chẳng nên gì hiện gần ngủ
អាសនៅលើអញ្ចឹងគឺជាសិលាចារឹកបែបអេស៊ីបអ្នកនរគ្នាដូចថាខ្មែរយើងមានសិលាចារឹកនៅលើអញ្ចឹងនៅលើផ្ទាំងថ្មអីជារបៀបភាសាខ្មែររបស់យើងភាសាបុរាណបាលីជាភាសាសិលាចារឹកអញ្ចឹងទៅអញ្ចឹងខាងអេស៊ីបនេះគឺគេមានបោះទួដូចគ្នាអូទៅសរធំធំអ្នកនរគ្នានេះខ្ញុំអត់អស់ចិត្តពីកន្លែងទៅសរនេះសោះនៅក្នុងមានច្រើនទៀតថ្មដូចខ្ញុំនិយាយមិញអស់អ្នកនរគ្នាដូចមកយកទៅធ្វើបង់អាបង់យើងអង្គុយលេងហ្នឹងនេះចាំដល់ឃើញអាហ្នឹងគេហៅថ្មថ្លើមថ្មអីមិនទេបងប្អូនណាដែលស្គាល់អាថ្មហ្នឹងឈ្មោះអីគេចាំជួយប្រាំងខ្ញុំផងនេះរូបចម្លាក់ធំនេះដល់ឃើញខ្ញុំមកម៉ោង6ល្ងាចអីណាដល់មនុស្សច្រើនទៀតហើយនៅនេះគេបើកដល់យប់ដែរដល់ឃើញតាមពិតកម្រងខ្ញុំត្រូវមកពេលយប់តាខ្ញុំត្រូវមកម៉ោង 8-9 យប់ពេលដែលគេបើកភ្លើងព្រោះនៅហ្នឹងនេះដូចបងប្អូនឃើញទសរធំៗហ្នឹងនៅជើងទសរហ្នឹងគឺមានភ្លើងអូខេណាស់ដល់ឃើញនេះខ្ញុំឲ្យអ្នកដល់ឃើញមើលនេះតិចឃើញអ្នកដល់ឃើញរបៀបភាសាសាលាចរិតបោះអេស៊ីបនេះអ្នកនរគ្នាតាមពិតខ្ញុំចង់មកទៅយប់ឯនេះដោយសារនេះអ្នកនរឃើញមានភ្លើងអត់ភ្លើងនេះពេលយប់គឺបាញ់មកចំតសនឹងទៅមើលទៅស្អាតហ្មងអូវាជាងនេះក៏មានរូបដែរអ្នកនរគ្នាខ្ញុំខ្លាំងណាស់អ្នកនរគ្នាប្រសាទ Luxor Temple នេះខ្ញុំចូលមកនេះគឺខ្ញុំនិយាយដដែលអ្នកនរគ្នាថាអានេះតប៉ានិយាយដដែលធុញខ្ញុំចូលមកនេះយ៉ាសบายជាងសบายចិត្តជាងទៅ Valley of the King នេះ Valley of the King មានតធំទេយើងចូលទៅធំស្រៀងគ្នាផាគ្នាមានរូបចម្លាក់ផុសរូបអីចឹងទៅមិនណា Luxor Temple នេះគឺថាអ្វីៗគឺធំធំហ្មងណាអ្នកនរគ្នាសំបីតរូបចម្លាក់សំបីតាតសធំទាំងអស់និយាយទៅដូចស្គួរចឹងអាកាសធាតុគេក្តៅចង់បកាច់ឯនេះទៅប្រះសាយនេះអ្នកនរនេះឃើញអត់និយាយទៅ temple នេះគឺលក្ខណៈថាធំធំហ្មងនេះបងប្អូនមើលតសនេះមើលខ្ញុំទៅអាគីតសហ្នឹងគឺធំធំទាំងអស់ខ្ញុំមិនដឹងថាហេតុអីបានគេធ្វើធំធំទេនេះសតាអសនៅលើតសអ្នកដល់ហ្នឹងនេះដល់លើពូកាយនោះមិញគាត់មកនេះដែរគាត់មកសួរខ្ញុំដែរប៉ុន្តែខ្ញុំខ្ជិលអ្នកដល់ហ្នឹងព្រោះខ្ញុំចង់ដើរលេលើខ្លួនឯងហើយរបៀបថាយើង explore របៀបលេលើអូអ្នកដល់ហ្នឹងគំនូផុសនៅនេះមាន color នេះខាងក្រោមនេះអត់មាន color ទេខាងក្រោមនេះអត់មាន color មិនដែរខាងលើមាន color ណាស់បងប្អូនបងប្អូនឃើញពណ៌ខៀវក្រហមអត់អូស្អាតណាស់បងប្អូនមាន color ដូចនៅក្នុងធំនៅ Valley of the King ណែតាមពិតតាមគិតខាងក្រោមនេះប្រហែលជាមាន color ដែរប៉ុន្តែដោយសារនៅក្រោមទៅប្រហែលជាមនុស្សប៉ះពាល់ឬមួយក៏កតាធម្មជាតិណាមួយវាធ្វើឲ្យអាលោកពណ៌អានេះតាមពិតគឺគូបន្ថែមដែរនេះនេះបងប្អូនឃើញអត់រូបចម្លាក់ពីកង្ក្រមហ្នឹងវាដាច់ធំហ្នឹងអញ្ចឹងគេគូបន្ថែមឲ្យដឹងថារូបហ្នឹងគឺជារូបអីគេហើយរូបរាងយ៉ាងម៉េចអូតាមពិតខ្ញុំទៅ Valley of the King ផងមិញអានៅធំស្អីគេចុងក្រោយអាធំទី3ហ្នឹងតាមពិតចឹងសោះនេះតាមពិតគេគូបន្ថែមនៅនោះនេះឃើញអត់នេះបងប្អូនឃើញដៃមកខ្ញុំគេស្នាមជ្រាវដឹងថារូបហ្នឹងយ៉ាងម៉េចណែអស់ចាហ្មងយល់ទៅប្រហែលជាមានរូបចម្លាក់ធំនៅខាងក្នុងមើលទៅអានេះសត្វដុំថ្មណែអ្នកនរនេះដល់ក្រោយនោះខ្ញុំដាក់តាំងពីក្រោយនោះមកដល់នេះសត្វដុំថ្មនោះដល់នោះទៀតនោះខ្ញុំសុំនិយាយកន្លែងហ្នឹងតិចអ្នកនរសម្រាប់នេះ BC ហ្នឹងនេះដូចបងប្អូនឃើញ30 BC ហ្នឹងបានន័យថាBC ហ្នឹងគឺ before Christ មុនគ្រិស្តសករាជអ្នកនរគ្នាអញ្ចឹងឆ្នាំឥឡូវគឺ2024នៃគ្រិស្តសករាជអញ្ចឹង30 BC ហ្នឹងបានន័យថា30ឆ្នាំមុនគ្រិស្តសករាជហើយសម្រាប់
313 AD ហ្នឹងជាពាក្យពេញរបស់អាឡាទីនមានពាក្យពេញថា Anno Domini Anno Domini ហ្នឹងដែលសម្រាយចេញជាភាសាអង់គ្លេសគឺមានន័យថា Year of the Lord ឬមួយក៏ Year of the King ដែលមានន័យថាគឺគេចង់សម្ដៅទៅលើព្រះយេស៊ូវអ្នកនរគ្នាព្រះយេស៊ូវហើយ AD ហ្នឹងព្រះយេស៊ូវហ្នឹងគឺគេចាប់រាប់ពីពេលដែលព្រះយេស៊ូវទ្រង់ប្រសូតមកអញ្ចឹង BC ហ្នឹងគឺ Before Christ មុនគ្រិស្តសករាជហើយ AD ហ្នឹងគឺ Anno Domini បើយើងនិយាយជាភាសាខ្មែររបស់យើងគឺគ្រិស្តសករាជអ្នកនរគ្នាអញ្ចឹងបានន័យថាហើយថ្ងៃនេះគឺ2024ហ្នឹងគឺ2024 AD ហើយហ្នឹងហើយចូលនិយាយខ្ញុំនិយាយមួយទៀតហ្មងសម្រាប់គ្រិស្តសករាជអសំទោសពុទ្ធសករាជរបស់យើងសប្តាហ៍ថ្ងៃគឺ2568អញ្ចឹងគ្រិស្តសករាជហើយនឹងពុទ្ធសករាជខុសគ្នាត្រង់ថាពុទ្ធសករាជគឺគេចាប់រាប់ក្រោយពេលដែលព្រះពុទ្ធចូលបរិនិព្វានអ្នកនរគ្នាដែលថ្ងៃ22ខែ5ហ្នឹងទៅតប្រហែលអាទិត្យមុនហ្នឹងដែលបុណ្យវិសាខបូជាអ្នកនរគ្នាបុណ្យវិសាខបូជាហ្នឹងគឺគេចង់សំទោសមិនមែនគេចង់ទេបុណ្យវិសាខបូជាគឺជាបុណ្យរំលឹកខួបថ្ងៃដែលព្រះពុទ្ធប្រសូតថ្ងៃដែលព្រះពុទ្ធត្រាស់ដឹងនិងថ្ងៃដែលព្រះពុទ្ធចូលបរិនិព្វានគឺក្នុងថ្ងៃវិសាខបូជាតែមួយទាំងអស់តែមួយហ្នឹងហ្មងនិយាយទៅអញ្ចឹងសម្រាប់ពុទ្ធសករាជគឺគេចាប់រាប់ក្រោយពេលដែលព្រះពុទ្ធចូលបរិនិព្វានហ្នឹងហ្មងហើយចំណែកឯគ្រិស្តសករាជគឺចាប់រាប់ក្រោយពេលដែលព្រះយេស៊ូវទ្រង់ប្រសូតមកដល់កាត់សរនឹងទៀតខ្ញុំស្ដាយខ្ញុំមកលឿនពេកបើមិនញ៉ាំមកពេលយប់ល្អបាទព្រោះថាមកពេលយប់វានេះជាងអ្នកទាំងគ្នាវាស្ងាត់ទី1ទី2ត្រជាក់ហើយនឹងទី3ស្អាតជាងនឹងទៀតដោយសារតែឥឡូវមនុស្សច្រើនហើយវារបៀបថាថ្ងៃជះមកយើងថតអត់សូវស្អាតអ្នកទាំងគ្នានេះអ្នកទាំងគ្នាខ្ញុំឲ្យបងប្អូនវីយូមកជុំទៀតអានេះនៅផ្នែកកដាលអ្នកទាំងគ្នាតែកណ្ដាលនៅ Luxor Temple ធម្មបងប្អូនអូចាំងថ្ងៃតសគេមួយមួយ20 30ម៉ែត្រនឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវវីដេអូនៅ Luxor Temple របស់ខ្ញុំចាប់ត្រឹមហ្នឹងហើយនិយាយទៅអត់ចង់ចេញពីហ្នឹងហ្មងអ្នកទាំងអស់គ្នាស្អាតពេកអូខេអរគុណអ្នកនរគ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះជួបខ្ញុំបាទវិនឌីនៅវីដេអូក្រោយនៅទីក្រុងឡាក់សួរបន្តទៀតអ្នកនរគ្នាបាយបាយ